Movie. ចង់និយាយចេញមកដល់គឺ color goofy មកចេញមកដល់គឺយកសួរមានសួរបងប្អូនទស្សនាវីដេអូនេះពីខាងណាមកដែរសូមស្វាគមន៍មកកាន់ The Reactor វ៉ាន់តាខ្មៅថ្ងៃនេះយើងមកធ្វើការ reaction ទៅកាន់បទចម្រៀង On the Side Rush Fit និង Goofy ដែលការ reaction នេះគឺធ្វើតាម comment បងប្អូនដែរ comment ក្នុង page របស់ខ្ញុំហើយមុននឹងចូលទៅ reaction ខ្ញុំសូម shout out ទៅកាន់គ្នាយើងគ្នាយើងគឺមានលក់ accessory គ្រប់ប្រភេទពាក់ព័ន្ធនឹងទូរស័ព្ទ iPad MacBook មានសេវាកម្មលក់ចេញទិញដាច់វាយដូរបងមលូនិយាយទៅគឺងាយស្រួលច្រើនខ្លាំងមែនតើមកសម្រាប់យើងជាអតិថិជនហើយសំខាន់បំផុតគឺមានទំនុកចិត្ត 100% ដែលយើងអាចជឿជាក់បានដូច MacBook ដែលខ្ញុំកំពុងតែថត reactionនេះក៏ខ្ញុំទិញពីហាងគ្នាយើងដែរអញ្ចឹងមកឆ្លៀតណែនាំទៅកាន់បងប្អូនយើងហើយសម័យនេះហើយកុំខ្លាចខ្មាស់គេអីបើថាលុយយើងមិនគ្រប់លុយយើងមិនដល់ទេបងមលូសទៅស្រួលណាស់ជាមួយគ្នាយើងហ៎តោះអូខេអ៊ីនត្រូអនសាយណាគេជើងមុនណាគេជើងមុនអូរ៉ាស I see you out of sight with me in the yard and lie you die cause throw another joint and if you don't want no get by I'll be working so hard ជីវៀងញុំប្រាប់វាថាស្នៃខ្ញុំសូនកំណត់ឲ្យកាត់កំនួន if and through some tell a ឆ្ងាយ see you out of sight with me in the yard and lie you die cause throw another joint and if you don't want no get by I'll be working so hard ជីវៀងញុំប្រាប់វាថាស្នៃខ្ញុំសូនកំណត់ឲ្យកាត់កំនួន if and through some tell a ឆ្ងាយចង់ធ្វើសម្ដែងឬក៏មានបានអ្នកកំណាញ់គិតតែមានតែអញនឹងមកគ្នាឃើញរូបរបស់អូខ្លួនសរតែតាំងកពុតជីលវិកន្តែសំណុអូ my god បរោចេញមកពុពេញដោយអត្តន័យអ្នកនេះអើយឃើញរូបល្អអួតខ្លួនវាសរតែតាមការពិតគឺជីលវិគិតគិតខ្លួនឯងឃើញរូបល្អអូខ្លួនសរតែតាំងកពុតជីលវិកន្តែសំណុលោកនឹងកាន់តែលោឯងកេងកັບចូលកំពុងហើយតែលមោបអញដូចតែវេទនាអីពណ៌នេះវាមិនចំណេញដូចចឹងក៏មិនខ្វល់ដែរមិនបាច់រៀបរាប់នាំតើប្រវត្តិបើអញមិនទាត់ឲ្យហៅតែឆ្កែតាមតាមតែពីប្រែពោចង់ទៅតែកាយញោទៅហាន់បន្លាយគុំឲ្យខែអស់កាយអំតាំងក៏កូនសែអរសៃគឺមានឥណ្ឌាឡងឡាយដូចតែគឺប្រណាដូចជាញ if you don't want no get by I'll be working so hard ជីវៀងញុំប្រាប់វាថាស្ដាយខ្ញុំសូមកំណត់ឲ្យកាត់កំនួន if and through some tell a ឆ្ងាយ see you on the side គឺមានឥណ្ឌាឡងឡាយដូចតែគឺប្រណាដូចជា if you don't want no get by I'll be working so hard ជីវៀងញុំប្រាប់វាថាស្ដាយខ្ញុំសូមកំណត់ឲ្យកាត់កំនួន if and through some tell a ឆ្ងាយ Goofy ចង់និយាយចេញមកដល់គឺ color goofy ហ្មងចេញមកដល់គឺដឹងតែ goofy ហ្មងសត្វពូអកាសំណល់កំទេចធូលីផែនដីអូ my god Goofy ចាញ់មកដល់គឺជា unique របស់គាត់ជា color មួយរបស់គាត់ដែលគាត់រកឃើញខ្លួនឯងហ្មងដែលយើងស្ដាប់មកសំឡេង rap មួយហ្នឹងគឺអត់មានសំដៀងនឹងអ្នកណាគេសោះនៅក្នុងស្រុកខ្មែរហ្នឹងគឺមានតែសំឡេងរបស់គាត់មួយហ្នឹងហ្មង I feel ខ្ញុំមានអារម្មណ៍អញ្ចឹងខ្ញុំមិនដឹងថាបងប្អូនអារម្មណ៍មិនទេតែសម្រាប់ខ្ញុំគឺអញ្ចឹងហ្មងសរីទៅមិនចាដែលចាំទៅយកផលវាខាច់ឈីចូលគ្នាមែនតើលុយអូនងាយក៏ដល់មិនបានព្រមផ្លែរាយតែចេញពីលោមកលានចាគុំប្រៀបធៀបខ្លួនណៃដូចជននតោពវ៉ាមានប្រែកាត់មើលបាយផ្លែឲ្យទៅគេខ្វះចុកចុកឈប់ចាំរាមកផ្លែ I was getting up so bitch you get mad when I out the sight give me in the yard and lie you die cuz throw another joint and if you don't want no get by I'll be working so hard ជីវៀងញុំប្រាប់វាថាស្នៃខ្ញុំសូមកំណត់ឲ្យកាត់ចំនួននេះមិនត្រូវសំទៅឲ្យឆ្ងាយអូ my god មកបោះនេះហែកដល់ខ្ទេះយកហ្មងត្រូវសំទៅឲ្យឆ្ងាយច
ចប់បាត់ទៅហើយអានេះអារម្មណ៍នេះស្ដាប់លើកដំបូងបងប្អូនចំពោះអត្តន័យពួកឯងយើងក៏សោកមិនទាន់បានអស់ទេព្រោះថាស្ដាប់ហើយ reaction យកបណ្ដោយអញ្ចឹងខ្ញុំនឹងព្យាយាមស្ដាប់ឲ្យច្រើនដងទៀតចំពោះអត្តន័យបែបណាហើយបើសិនបងប្អូនស្ដាប់បានច្រើនដងចាប់បានអត្តន័យមកហើយអាចជួយ comment ខាងក្រោមផងថា on the side ហ្នឹងគឺគាត់ចង់និយាយអំពីអ្វីមួយអញ្ចឹងណា so ខ្ញុំមានតែប៉ុណ្្នឹងទេហើយសូមអភ័យទោសដល់មកស្គាល់ដល់ការមួយដែលការសំរងក្នុងវីដេអូមួយនេះអរគុណដែលអត្តន័យបានតាមខ្មៅសូមជម្រាបលាយើងជួបគ្នានៅវីដេអូក្រោយទៀត peace out yeah